សួស្តីបងប្អូនមកនិយាយពីរឿងគោមួយបងប្អូនមេនេះមួយខ្ញុំដាក់ឈ្មោលឲ្យបានជិត1 ខែបងប្អូនប៉ុន្តែដូចថាវាធ្លាក់លំអិលពេលដែលវាធ្លាក់លំអិលហ្នឹងវាធ្លាក់រៀងមានឈាមប្រាហើយបងប្អូនណាមានបទពិសោធន៍ច្រើនធ្លាប់ជួបប្រទះជាមើលវាមានកូនអត់បងប្អូនតែខ្ញុំឃើញវាអត់តាន់រកឈ្មោលទេតែគ្រាន់ធ្លាក់មកអិលលេងជាមួយនឹងឈាមតិចអញ្ចឹងណាតើវាប៉ះពាល់ជាមួយនឹងស្បូនវាហើយក៏មិនយើងអត់ដឹងដែរហើយចាំមើលវាតើវារកឈ្មោលទៀតអត់ហើយបើបងប្អូនណាមានបទពិសោធន៍ច្រើនបងប្អូនអាចខមមិនខាងក្រោមប្រាប់ផងព្រោះខ្ញុំក៏អ្នកនៅថ្មីដែរតន់ជាច្បាស់លាស់នឹងការមើលថែគោនឹងដែរទេហើយបងប្អូនកុំភ្លេចជួយចុច Subscribe Channel ម្នាក់មួយផង Like និង Share វីដេអូចែកម្លែកពីបទពិសោធន៍គ្នាទៅវិញទៅមកហើយខ្ញុំក៏មិនជាអ្នកច្បាស់នឹងបទពិសោធន៍អីដែរគ្រាន់ថាខ្ញុំមានអ្វីដែលប្លែកអញ្ចឹងដូចជាវាដាក់ឈ្មោលហើយវាមានធ្លាក់អិលអញ្ចឹងខ្ញុំកំពុងតាមដានមើលតើវាមានបញ្ហាអីអត់ដោយសារវាមេនេះវាគោមេចាស់ដែរមេចាស់ដាក់កូនឡើង2 3ហើយអញ្ចឹងហើយវាមិនមែនថាគោកំមុំអីទេហើយសិតតែគោដាក់មិនមែនដាក់ស្ប៉ាន់មើលទេគឺដាក់បាផ្ទាល់នេះអីកូនវាដាក់បាផ្ទាល់អីនោះបងកូនវាដែរនេះឥឡូវនេះម៉ោង 6 ល្ងាចហើយអត់ទាន់យកទៅផ្ទះទេដោយសារវានៅភ្លឺដែរឲ្យវាស៊ីទីសិនទៅណាមួយវាត្រជាក់ផងហើយបើយើងចង់ឲ្យវាស៊ីរៀងកាលហ្នឹងវាថ្ងៃក្តៅយើងអត់ទាន់ដឹកចេញហ្នឹងកុំឲ្យស៊ីចេញត្រជាក់ដែរយើងឲ្យវាស៊ីបានយូរបន្តិចអត់ទាន់សូវមានស្មៅប្រហែលទេដោយសារស្មៅក៏លាស់តិចដែរហ្នឹងមេនេះមេកំមុំកូនឡាយពួកប្រភេទពួកអាគោឡាយស្លឹកជាវែងបើបានមកវាអត់ស្លឹកជាអត់សូវវែងតែធំនេះក៏គោបាឡាយដែរស្លឹកជាអត់សូវវែងតែស្លឹកជាធំបើពីនេះបានគោខ្មែរគោស្រែយើងគោក្តាមគោស្រែហើយនេះគោក្តាមប៉ុន្តែសាច់បងប្អូនមើលមកសាច់មើលតាន់តិចទៀតសាច់ឡើងមូលតាល់ហើយគោដុតនេះហ៎នេះគោដុតបងប្អូនហេតុពួកគោដុតតប់គេតប់កូនខ្ញុំគេហៅតប់មើលអូក៏តប់ពីរហ្នឹងដាក់បាគោស្រែបាអ្នកភូមិគោគាត់ច្រើនគោគាត់ចូល20ជាងហើយគាត់មានបាមួយអញ្ចឹងគោខ្ញុំដាក់ឈ្មោលអត់បានយកទៅដាក់ហ្នឹងដាក់ម្ដងជាប់ហើយបានកាត់មកឲ្យគោមេធំដែរហើយបានកូនមកនេះមេប្អូនមេកំមុំនោះមិញបានមកមើលតប់ប៉ុនសាច់ទៅខែនេះផងមើលឡើងមូល
តម្រាំតខែភាសាមានស្មៅស៊ីគ្រប់គ្រាន់អត់តាន់តាក់កអត់តាន់ចងដឹងប៉ុណ្ណាទេដឹងមូលមិនទេហើអរគុណច្រើនបងប្អូនកុំភ្លេចជួយចុច Subscribe Channel ម្នាក់មួយផងអរគុណច្រើន